សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងចែករំលែកអំពីវិធីធ្វើទឹក brown sugar ចំណុះ3លីត្រសម្រាប់ធ្វើច្រកដាក់ដបអាចធ្វើលក់ក៏បានឬក៏ធ្វើញ៉ាំខ្លួនឯងតាមផ្ទះក៏បានដែរបងប្អូនដូច្នេះគ្រឿងផ្សំរបស់យើងមានដូចជាម្សៅ brown ម៉ាក់ Nestea ទឹកដោះគោខាប់ទឹកដោះគោស្រស់ចំពោះម្សៅ brown ម៉ាក់ Nestea នេះដែរគឺមកកញ្ចប់នេះគឺវាមានទម្ងន់540ក្រាមហើយនៅលើកញ្ចប់នេះគេដាក់ថា brown sugar flavor បានន័យថារសជាតិ brown sugar ប៉ុន្តែក៏មានលីជាមួយ milk tea មកចូលគ្នាជាមួយ brown sugar ដែរបងប្អូនមិនមានតែ brown sugar មកមុខទេគ្រឿងផ្សំរបស់វាវិញគឺមានលីជាមួយនឹងម្សៅទឹកដោះគោ 30% ជាងជាតិស្ករជាមួយនឹងម្សៅ milk tea និងម្សៅ brown sugar ចូលក្នុងនឹងដូច្នេះចំពោះ menu នេះដែរគឺយើងមិនចាំបាច់ប្រើម្សៅទឹកដោះគោបន្ថែមទៀតទេដោយសារតែក្នុងនឹងគឺមានលីជាមួយនឹងម្សៅដោះគោរួចស្រេចហើយឥឡូវនេះយើងក៏មកចាប់ផ្ដើមហើយកញ្ចប់មើលរូបរាងម្សៅរបស់យើងទាំងអស់គ្នាដែលម្សៅនេះគឺមកកញ្ចប់នឹងមានទម្ងន់តែកន្លះគីឡូជាងឯងបងប្អូននេះគឺជាម្សៅ brown sugar របស់យើងណាដូច្នេះឥឡូវនេះយើងក៏ចាប់ផ្ដើមវាល់ទឹកចំនួន3លីត្ររួចហើយយើងក៏ដាក់ដាំទឹករបស់យើងនឹងឲ្យពុះខណៈពេលដែលយើងរងចាំទឹកពុះយើងក៏មកថ្លឹងគ្រឿងផ្សំរបស់យើងដោយយើងថ្លឹងតែម្សៅ brown sugar នឹងទេយើងប្រើម្សៅ brown នឹងចំនួន300ក្រាមដែលស្មើនឹង3ខាំចំពោះទឹក3លីត្រហើយមិនចាំបាច់បន្ថែមម្សៅដោះគោទៀតទេដោយសារតែក្នុងនឹងមានជាតិម្សៅដោះគោរួចស្រេចហើយបន្ទាប់ពីយើងបោម្សៅ brown របស់យើងរួចរាល់ហើយឥឡូវនេះយើងក៏មកចាប់ផ្ដើមវាល់ជាមួយទឹកដោះគោរបស់យើងម្ដងហើយយើងប្រើដោះគោខាប់ចំនួន300មីលីលីត្រចំពោះទឹក3លីត្រដោយសារតែម្សៅ brown របស់យើងមានជាតិផ្អែមដែរខ្លះហើយចំពោះដោះគោស្រស់វិញយើងប្រើដោះគោស្រស់กระដាស់ចំនួន200មីលីលីត្រយើងវាស់ដល់លេខ200ចឹងមករួចហើយយើងក៏បន្ថែមជាមួយនឹងទឹកដោះគោរាវ Carnation កំប៉ុងក៏បានកระដាស់ក៏បានចំនួន150មីលីលីត្រទៀតអញ្ចឹងបូកចូលគ្នាទាំងអស់វា350មីលីលីត្រណាបងប្អូនឥឡូវនេះបន្ទាប់ពីទឹករបស់យើងពុះហើយយើងក៏ចាប់ផ្ដើមចាក់គ្រឿងក្រូចរបស់យើងចូលដោយយើងចាក់ជាមួយនឹងម្សៅ brown ចំនួន300ក្រាមនឹងចូលរួចហើយយើងក៏កូរវាឲ្យរលាយល្អកូរម្សៅមួយទឹកនឹងឲ្យវារលាយចូលគ្នាល្អមកណាបងប្អូនបន្តមកទៀតយើងក៏ចាក់ជាមួយនឹងទឹកដោះគោខាប់ចូលចំពោះទឹកដោះគោខាប់ជាតិផ្អែមគឺយើងអាចបន្ថែមបន្ថយបានតាមចំណូលចិត្តរៀងៗខ្លួនដោយសារតែមនុស្សម្នាក់ញ៉ាំជាតិផ្អែមខុសៗគ្នាបន្តមកទៀតយើងក៏ចាក់ទឹកដោះគោស្រស់របស់យើងទាំងពីរប្រភេទនឹងចូលទៅកូរចូលគ្នាឲ្យរលាយល្អទុកវាត្រជាក់សិនខណៈពេលយើងរងចាំវាយើងក៏មកកាត់គុជរបស់យើងនេះគឺជាប្រភេទគុជឆ្អិនស្រាប់រសជាតិ brown sugar ម៉ាក់ឌីងហ្វុងដែលមកកញ្ចប់នេះគឺវាមានទម្ងន់6ខាំយើងចាក់គុជរបស់យើងមកនេះហើយយើងក៏ចាប់ផ្ដើមដួសគុជរបស់យើងចាក់ចូលទៅក្នុងដបតូចៗហ្នឹងម្ដងមួយមកមិនចាំយកទឹកវាបងប្អូនសារទឹកវាផ្អែមដែរអញ្ចឹងហើយយើងដួសស្រង់តក្រាប់គុជមកបានហើយបន្ទាប់ពីយើងដួសគុជដាក់រួចហើយទឹកតែរបស់យើងនេះក៏បានត្រជាក់ល្មមយើងកូរវាសិនរួចហើយយើងក៏ចាក់វាផ្ទេរចូលទៅក្នុងកែវក្រិតដែលមានមាត់ចេះមកដើម្បីងាយស្រួលក្នុងការចាក់ផ្ទេរចូលដបតូចៗរួចហើយយើងក៏ចាក់ផ្ទេរវាចូលទៅក្នុងដបតូចៗហ្នឹងម្ដងមួយចឹងមកបងប្អូនចំពោះមនុយនេះដែរគឺយើងធ្វើ class C ក្នុងទូទឹកកកបានមួយអាទិត្យហើយយើងត្រូវ class C ឲ្យបាន12ម៉ោងឬក៏មួយយប់សិនចាំយើងយកមកញ៉ាំវាចូលជាតិឆ្ងាញ់ជាជាងយើងញ៉ាំភ្លាមណាបងប្អូនហើយបើសិនជាចង់ធ្វើច្រើនជាងនឹងអីអាចគុណទឹកគុណម្សៅតាមនឹងបានឥឡូវនេះ brown sugar ចំណុះ3លីត្ររបស់យើងក៏បានរួចរាល់ហើយបងប្អូនគឺថារសជាតិឈ្ងុយ milk tea ផងឈ្ងុយក្លិន brown ផងគឺមកចូលគ្នាទៅគឺឆ្ងាញ់ដូច្នេះបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់បានម្សៅ brown ឬក៏គ្រឿងផ្សំផ្សេងទៀតទាក់ទងនឹងកាហ្វេនិងតែគុជអាចទាក់ទងបានខាង page ដែលនាងខ្ញុំដាក់នៅខាងចុងវីដេអូនេះបានសូមជួយចុច like page ឬក៏ជួយ subscribe channel YouTube ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជាច្រើនទៀតអរគុណច្រើនអ្នកទាំងអស់គ្នា